ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពី OnePlus 6T ម្ដងបាទអញ្ចឹង OnePlus 6T នៅពេលនេះនឹងដាក់តាំងបង្ហាញជាផ្លូវការនៅថ្ងៃទី 16 ខែដប់នៅខាងមុខនេះឯងបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពីអ្វីដែលខ្ញុំបានសិក្សានៅលើអ៊ីនធឺណិតបាទខ្ញុំសូមនិយាយពី spec ពួកវាខ្ញុំនិយាយសូមនិយាយពីតម្លៃពួកវាបាទហើយក៏ខ្ញុំសូមនិយាយអំពីអ្វីដែល OnePlus នឹងធ្វើការបោះបង់ចោលហើយនិងអ្វីដែលមានថ្មីនៅលើ OnePlus 6T នេះផងដែរអូខេអញ្ចឹងសូមខ្ញុំសូមនិយាយទៅលើ spec ពួកវាមុនសិនបាទអញ្ចឹងទៅលើ spec របស់ OnePlus 6T នៅពេលនេះអត់មានអីថ្មីទេបាទដូចទៅនឹង OnePlus 5 និង OnePlus 6T នៅពេលនេះផងដែរបាទអញ្ចឹងកំណាំងម៉ាស៊ីនពួកវាគឺ snapdragon 835 បាទ RAM 6 ឬក៏ 8G ហើយ memory ក្នុងម៉ាស៊ីននឹងគឺចាប់ពី 64GB រហូតដល់ទៅ 256GB ផងដែរ និយាយដល់ទំហំអេក្រង់របស់ OnePlus 6T នៅពេលនេះគឺមានទំហំ 6.4 inch បាទជាមួយនឹងកម្រិតបង្ហាញបានត្រឹម fullHD+ ហើយក៏មានបច្ចេកវិទ្យាអេក្រង់ Amoled ផងដែរអញ្ចឹងសរុបមកចំពោះការរចនាម៉ូដរបស់ OnePlus 6T នៅពេលនេះបាទមិនសូវជាមានលក្ខណៈខុសប្លែកខ្លាំងពី OnePlus 6 នោះទេបាទប្រហែលជាខុសគ្នាត្រង់គេហៅថា Notch បាទអញ្ចឹងនៅពេលនេះ OnePlus 6T ក៏មានបច្ចេកវិទ្យា Notch ហ្នឹងបាទ Notch style ថ្មីណាដែលយើងហៅថា water drop បាទអញ្ចឹង Oppo យ៉ាងម៉េចបាទ OnePlus អញ្ចឹងបាទចំពោះ Notch ពួកវានេះគឺយើងឃើញថាវាមានបច្ចេកវិទ្យា និយាយចំទៅគឺ style Notch អាហ្នឹងមិនមែនជាបច្ចេកវិទ្យាទេវាជា style ក្បាលឆកបែបថ្មីអូខេអញ្ចឹងពេលនេះគឺខ្ញុំសូមនិយាយអំពីចំណុចដែល OnePlus ធ្វើការ update ទៅលើ OnePlus 6T មួយនេះបាទអញ្ចឹងនៅពេលនេះយើងឃើញថាមានកាមេរ៉ារហូតដល់ទៅ 3 គ្រាប់ឯណោះណាបាទមានទំហំ 20 megapixel បូកនឹង 12 megapixel ហើយបូកនឹង lens គេហៅថា 3D camera មួយទៀតបាទអញ្ចឹងអាហ្នឹងខ្ញុំអត់ដឹងថាវាមានប្រមាណ megapixel ប្រមាណ megapixel នោះទេប៉ុន្តែគ្រាន់តែយើងដឹងថាវាមានកាមេរ៉ារហូតដល់ទៅ3គ្រាប់នៅខាងក្រោយបាទអញ្ចឹងកាមេរ៉ាខាងមុខពួកវានឹងក៏ដំឡើងទៅលើ resolution ផងដែររហូតដល់ទៅ 25 megapixel អណោះបាទអញ្ចឹងថតរូបទៅវាលយមែនទែនណាដូចទៅនឹង Oppo អញ្ចឹងបាទ Oppo ក៏គេហៅថាអីគេ expert selfie បាទអញ្ចឹងពេលនេះ OnePlus ក៏ join expert selfie នឹងគេដែរហើយក៏ បាន introduce បានធ្វើការ ដាក់បញ្ចូលនៅបច្ចេកវិទ្យា AI ទៀតផងនៅលើ camera របស់ OnePlus 6T នៅពេលនេះហើយបច្ចេកវិទ្យាថ្មីមួយទៀតដែលក្រុមហ៊ុន OnePlus នឹងដាក់នៅលើ OnePlus 6T នៅពេលនេះបាទគឺទៅលើ on display fingerprint sensor បាទអញ្ចឹងបច្ចេកវិទ្យាមួយនេះមិនមែនជាបច្ចេកវិទ្យាថ្មីអីទេបាទអញ្ចឹងយើងឃើញថា Vivo ក៏បានធ្វើយូរហើយបាទប៉ុន្តែគឺថ្មីថ្មោចបំផុតចំពោះក្រុមហ៊ុន OnePlus តែម្ដងចំណុចមួយទៀតដែល OnePlus អាចនឹងធ្វើការ update ប៉ុន្តែចំណុចនេះខ្ញុំអត់ទាន់ហ៊ានអះអាងថាវាអាចនឹងកើតឡើងចឹងទេបាទគឺទៅលើបច្ចេកវិទ្យាសាក់លឿនរបស់គាត់បាទអញ្ចឹង OnePlus ជាទូទៅគឺគាត់ប្រើគេហៅថា dash charge ប៉ុន្តែដោយឡែកដោយសារតែ OnePlus មានទំនាក់ទំនងជិតស្និទ្ធជាមួយ Oppo ហើយ Oppo មានបច្ចេកវិទ្យាសាក់លឿនជាងគេនៅលើពិភពលោកតែម្ដងបាទអញ្ចឹងប្រហែលជាគាត់ដូរពី dash charge ដែលគាត់មានសពថ្ងៃនេះ តែប្រើវូបឆាចរបស់ Oppo បាទអញ្ចឹងកន្លែងនេះខ្ញុំអត់តន់ហ៊ានថាទេបាទអញ្ចឹងមានព័ត៌មានខ្លះគេ confirm ថាវានឹងដូរទៅកាន់វូបឆាចហើយមានអ្នកខ្លះទៀតក៏នៅតែនិយាយថានៅតែប្រើ dash charge អញ្ចឹងអូខេអញ្ចឹងខ្ញុំសូមនិយាយទៅចំណុចដែលខ្ញុំមិនសប្បាយចិត្តទៅលើ OnePlus 6T មួយនេះបាទពួកឯងខ្ញុំជា OnePlus fan ខ្ញុំគ្រប់គ្រងនៅផលិតផលរបស់គាត់ហើយខ្ញុំគ្រប់គ្រងនៅអ្វីដែលគាត់ offer នៅអ្វីដែលគាត់ផ្ដល់ឲ្យអ្នកប្រើប្រាស់បាទអញ្ចឹងក្នុងនោះយើងឃើញថាមាន ច្រើនមែនទែនណាមានទាំងកម្លាំងម៉ាស៊ីនខ្លាំងមានទាំងកាមេរ៉ាល្អបាទមានទាំងរន្ធដោតកាសអីចឹងទៅបាទអញ្ចឹងគេបានសម្ភាសន៍ជាមួយនឹង CEO របស់ OnePlus ណាបាទអញ្ចឹង OnePlus គាត់បាននិយាយថាបាទក្រុមហ៊ុនគាត់បានធ្វើការ survey ហើយបានសួរតអ្នកប្រើប្រាស់ក្រុមហ៊ុនអ្នកប្រើប្រាស់ទូរស័ព្ទរបស់ OnePlus ហ្នឹងណាបាទអញ្ចឹងតាមរយៈការ survey របស់គាត់ហ្នឹងគឺចម្លើយដែលគាត់ទទួលបានតាមរយៈការ survey ហ្នឹងបាទគឺមាន រហូតដល់ទៅ 59% ដែលមនុស្សទាំងនោះគឺគាត់ប្រើគេហៅថា Bluetooth headphone បាទអញ្ចឹងប្រើកាស Bluetooth ណាបាទអញ្ចឹងពេលនេះ OnePlus ក៏បានសម្រេចចិត្តលុបរន្ធដោតកាសចេញតែម្ដងបាទអញ្ចឹងគាត់ដោយគាត់សំអាងថាគាត់ត្រូវការ space បាទគាត់ត្រូវការចំណុចដើម្បីដាក់គេហៅថាថ្មឲ្យធំអញ្ចឹងណាបាទអញ្ចឹងកន្លែងនេះខ្ញុំអត់ដឹងបាទអញ្ចឹងកន្លែងនេះក៏ខ្ញុំចូលរួមសោកស្ដាយដែរបាទពួកឯង OnePlus បានធ្វើការ confirm ហើយបាទ OnePlus ក៏បានប្រាប់តអ្នកប្រើប្រាស់ប្រកាសថា OnePlus 6T ក៏
លែងមានរន្ធដោតកាសអញ្ចឹងដែរបាទអញ្ចឹងខ្ញុំសូមនិយាយទៅគាត់បន្តិចបាទអញ្ចឹង OnePlus ជាទូទៅរាល់ការបញ្ចេញទូរស័ព្ទរបស់គាត់ណាបាទគាត់ឌឺទៅក្រុមហ៊ុន iPhone បាទអញ្ចឹងគាត់ថាអត់មាន headphone អីត្រូវ remove headphone jack ទេបាទអញ្ចឹងពេលនេះជន់កែងខ្លួនឯងណាដាក់ដាល់ជន់កែងខ្លួនឯងបាទអញ្ចឹងបើសិនជាយើងត្រូវការដាក់បច្ចេកវិទ្យាថ្មីថ្មីបាទអញ្ចឹងយើងមានតែលះបង់នៅគេហៅថាបច្ចេកវិទ្យាចាស់ចោលបាទដូចជា iPhone បាទលុបរន្ធដោតកាសបាទលុប home button បាទលុប fingerprint sensor មួយទៀតបាទអញ្ចឹង3ចំណុចហើយដែល iPhone គាត់បានលុបចោលបាទក៏ដូចជា Samsung ដែរអញ្ចឹងខ្ញុំសូមដាស់តឿន Samsung ផងណាបាទ Samsung គាត់ធ្វើ commercial video មួយឌឺ iPhone សម្បើមអាក្បាលឆក់នេះណាគាត់ឌឺក្បាលឆក់នេះបាទធ្វើម៉េចកុំដាក់ noise នឹងគេណា Samsung បាទបើសិនជាដាក់ noise នឹងគេគេប្រកាសជាសើចហើយបាទប៉ុន្តែមិនអីទេបងប្អូនបាទអញ្ចឹង OnePlus គាត់ប្រកាសកាសប្រភេទ1បាទដែលមានប្រើ USB Type C ទៅកាសរបស់យើងតែម្ដងបាទអញ្ចឹងមានកាសចំនួនថ្មីអូខេអញ្ចឹងខ្ញុំអត់មានអីនិយាយទៀតទេបាទចំពោះ OnePlus 6T នៅពេលនេះបាទអញ្ចឹងប្រហែលជាគាត់អាចនឹងដាក់គេហៅថាប្រព័ន្ធការពារទឹកអីក៏ខ្ញុំអត់ដឹងដែរបាទអញ្ចឹងកន្លែងនេះខ្ញុំអត់ទាន់ហ៊ាន confirm ទេប្រហែលជា IP68 នឹងគេបាទអញ្ចឹងនេះជាហេតុផលដែលគាត់ remove រន្ធដោតកាសចោលបាទអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំនៅថ្ងៃនេះចំពោះ OnePlus 6T បាទតែខ្ញុំមិនទាន់ហ៊ានសន្និដ្ឋានថាវានឹងអាចកាត់ឡើងចឹង 100% នោះទេបាទអញ្ចឹងយើងមានតែចាំមើលទាំងអស់គ្នាបាទគឺនៅថ្ងៃទី16ខែ10ខាងមុខនេះឯងបងប្អូនអូខេអញ្ចឹងពេលនេះគិតជម្រាបលាអ្នកទាំងអស់គ្នាប៉ុណ្ណឹងសិនបាយបាយ